សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Avatar ផែនដីរបស់យើងពោរពេញទៅដោយទេសភាពស្រស់ស្អាតប៉ុន្តែក៏មានកន្លែងខ្លះដែលពោរពេញដោយគ្រោះថ្នាក់ដែលមនុស្សយើងមិនគួរទៅឡើយថ្ងៃនេះ Avatar នឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅស្គាល់កន្លែងដ៏គ្រោះថ្នាក់ទាំង15នៅលើផែនដីតើមានកន្លែងណាខ្លះទៅទស្សនាទាំងអស់គ្នាលេខ15កោះពស់ Snake Island នៅប្រទេសប្រេស៊ីលចាប់ផ្ដើមឡើងជាមួយលេខ5គឺកោះពស់កោះនេះត្រូវបានហាមឃាត់មិនឲ្យចូលដាច់ខាតព្រោះវាជាជម្រករបស់ពស់ពើកាច់សាហាវបំផុតធ្លាប់មានរឿងនិទានថាអ្នកនេសាទដែលវង្វេងចូលទៅត្រូវបានគេរកឃើញថាស្លាប់យ៉ាងអាណត្តិអាធមបន្ទាប់មកគឺលេខ14ភ្នំភ្លើងស៊ីណាប៉ងភ្នំនេះនៅតែសកម្មខ្លាំងដោយជារឿយៗវាផ្ទុះបញ្ចេញឧស្ម័នក្តៅនិងផេះគ្របដណ្ដប់ឋានដែលបានសម្រាប់មនុស្សជាច្រើនអ្នករួចមកហើយលេខ13គឺជាតំបន់ល្បីល្បាញត្រីកោណ Bermuda វាជាតំបន់អាប់កំបាំងនៅមហាសមុទ្រដែលកប៉ាល់និងយន្តហោះជាច្រើនបានបាត់ខ្លួនដោយគ្មានដានរហូតដល់បច្ចុប្បន្នចូលដល់លេខ12គឺបឹង Nichuan ទឹកបឹងនេះមានជាតិអាល់កាឡាំងខ្ពស់និងក្តៅខ្លាំងសត្វស្លាបដែលប៉ះទឹកនេះនឹងងាប់ហើយប្រែរូបរាងទៅជារឹងបេះថ្មលេខ11គឺជលងបាច់ជរាកឬ Death Valley ទឹកនេះក្តៅខ្លាំងណាស់កម្ដៅអាចសម្លាប់មនុស្សបានយ៉ាងងាយក្នុងរយៈពេលខ្លីប្រសិនបើគ្មានទឹកផឹកគ្រប់គ្រាន់លេខ10ត្រូវបានគេហៅថាឋាននរកនៅលើផែនដីវាខ្សាច់នេះមានសីតុណ្ហភាពក្តៅហួតហាយនិងពោពេញដោយឧស្ម័នពុលចេញពីដីលេខ9នៅរុស្ស៊ីវិញម្ដងតំបន់នេះមានឧស្ម័នពុលចេញពីភ្នំភ្លើងដែលធ្វើឲ្យសត្វឬមនុស្សចូលទៅស្លាប់ភ្លាមៗហើយសាកសពមិនងាយរលួយនោះទេលេខ8ឧទ្យានម៉ាឌីឌីនៅបូលីវីលេខ8មើលទៅស្អាតណាស់ប៉ុន្តែគ្រោះថ្នាក់បំផុតទីនេះពោពេញដោយសត្វនិងរុក្ខជាតិមានពិសសូម្បីតែប៉ារ៉ាស៊ីតតូចៗក៏អាចសម្លាប់មនុស្សបានដែរចូលដល់លេខ7គឺកោះម៉ាឆលកន្លែងនេះធ្លាប់ជាទីតាំងសាកល្បងអាវុធនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកទោះបីជាឆ្នេរខ្សាច់មើលទៅស្រស់ស្អាតទាក់ទាញក៏ដោយប៉ុន្តែតំបន់នេះនៅតែមានកម្រិតវិទ្យុសកម្មខ្ពស់ដែលធ្វើឲ្យវាក្លាយជាកន្លែងដែលមនុស្សមិនគួររស់នៅឬទៅកម្សាន្តឡើយព្រោះវាអាចបង្កគ្រោះថ្នាក់ដល់អាយុជីវិតដោយសារធាតុពុលនុយក្លេអ៊ែរលេខ6រងភ្នំ Crystal Nika ប្រទេសមេស៊ីកវាត្រូវបានគេប្រៀបធៀបទៅនឹងបន្ទាយរបស់ Superman ដោយសារតែវាមានគ្រីស្តាល់យក្សធំដ៏អស្ចារ្យប៉ុន្តែនៅពីក្រោយរូងភ្នំនេះពោពេញដោយកំអែលភ្នំភ្លើងដែលធ្វើឲ្យសីតុណ្ហភាពនៅទីនេះក្តៅខ្លាំងនិងមានសំណើមខ្ពស់បំផុតបើគ្មានឈុតការពារពិសេសទេមនុស្សម្នាក់អាចស្លាប់បានក្នុងរយៈពេលមិនដល់30នាទីផងដោយសារតែដាច់ខ្យល់និងខ្វះជាតិទឹកលេខ5ភ្នំភ្លើង Dawa Ijen ឥណ្ឌូនេស៊ីអ្វីដែលប្លែកគឺនៅពេលយប់គេអាចមើលឃើញពន្លឺភ្លើងពណ៌ខៀវដ៏ស្រស់ស្អាតដូចក្នុងកុនប៉ុន្តែសម្រស់នេះលាក់បាំងនូវភាពកាចសាហាវព្រោះបឹងពណ៌ខៀវនេះពោពេញដោយអាស៊ីតខ្លាំងដែលអាចរលាយអ្វីៗបានម្យ៉ាងទៀតផ្សាយស្ពតធរដែលចេញពីភ្នំភ្លើងនេះមានកម្រិតខ្ពស់ពុលខ្លាំងអាចបំផ្លាញសួតនិងធ្វើឲ្យធ្មេញរបស់អ្នករលាយបានលេខ4ភ្នំ Washington នៅសហរដ្ឋអាមេរិកលេខ4គឺភ្នំ Washington វាជាភ្នំដែលមានខ្យល់បក់ខ្លាំងបំផុតក្នុងលោកនិងត្រជាក់ខ្លាំងដែលអាចសម្លាប់អ្នកឡើងភ្នំដែលមិនបានត្រៀមខ្លួនលេខ3បឹង Ainus នៅកាមេរូនលេខ3គឺបឹង Ainus បឹងនេះធ្លាប់ផ្ទុះបញ្ចេញឧស្ម័ន CO2 យ៉ាងច្រើនសន្ធឹកសន្ធាប់ដែលបានសម្លាប់អ្នកភូមិអស់ជាង1700នាក់ត្រឹមតែមួយយប់លេខ2កោះ Fraser នៅអូស្ត្រាលីឆ្នេរនេះស្អាតមែនប៉ុន្តែមានទាំងត្រីឆ្លាមខ្សែភ្លើងនិងសត្វឆ្កែព្រៃ Dingo ដែលអាចកាចសាហាវចាំវាប្រហារអ្នកលេខ1អាណាចក្រដំរីកន្លែងនេះធ្លាប់ឲ្យភ្ញៀវជិះក្បួនសាមញ្ញដើម្បីឲ្យចំណីក្រពើធំរាប់រយក្បាលដោយសារតែខ្វះសុវត្ថិភាពខ្លាំងពេកកន្លែងនេះត្រូវបានបិទទៅឆ្នាំ2016តើអ្នកយល់យ៉ាងណាដែរចំពោះកន្លែងទាំងនេះហើយកន្លែងមួយណាដែលអ្នកគិតថាគួរឲ្យខ្លាចបំផុតសូមខមមិននៅខាងក្រោមវីដេអូនេះបើសិនបើពេញចិត្តកុំភ្លេចចុច like និង subscribe Channel Avatar ដើម្បីទទួលបានវីដេអូបន្តទៀតជួបគ្នានៅវីដេអូក្រោយ